ដែលជាមហាអំណាចប្រទេសដែលមានការអភិវឌ្ឍន៍ពួកជួមរួមចំណែកនៅក្នុងការធ្វើដោយសហរដ្ឋអាមេរិកខ្ញុំយើងឃើញថានឹងអាចទប់ស្កាត់អំពើពុករលួយបាននៅក្នុងបណ្ដាប្រទេសដែលកំពុងតែមានអំពើពុករលួយ